ប្រុសក្រុមហ៊ុនមួយគូនេះវិញខាងស្រីមើលទៅត្រលុកត្រលន់ណាស់អូយខ្លាញ់ណាស់នេះអូនម៉ាប់គឺកញ្ញាហិនលីតាមើលតែខាងប្រុសវិញគឺវិសាលចេញមុខមកការពារអូនម៉ាប់តែមិនដឹងថាអ្នកណាការពារអ្នកណាទេយើងមកនេះមិនមែនមកឡងទេនឹងយើងមកលេងកម្មវិធី Killer Karaoke រដូវកាលទី5មិនថាមានសត្វអាសេរពឹសសត្វកំណាចទៅហៅប៉ុណ្ណាក៏ខ្លាចណាក៏យើងខ្លាចដែរ No no អត់ខ្លាចសោះជ្រួយជិះកិច្ចពុនមកប៉ុណ្ណេះហើយត្រូវទៅវិញត្រូវតែយកលុយឲ្យបានយើងត្រូវតែដណ្ដើមប្រាក់ពន្ធប្រចាំសប្ដាហ៍នេះឲ្យទាន់ទៅបានយេឥឡូវមើលណែនាំឈ្មោះអីគេវិសាលមកវិសាលអត់មកអីគេមកអីឈប់វិសាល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 អើយយេវិសាលខ្មោចអើយឃើញនឹងវិសាលហ៎ចុះនេះវិសាលដែរចាបងប្អូនគ្នាតើមើលវិសាលអីមើលទៅមើលរូបរាងដល់ហើយវិសាលអីវិសាលលេងសៀកអូខេហើយមកអីគេលីដាបងលីដាហ្នឹងហើយតាក៏បាត់ទៅសសងតាជាអ្នកសិល្បករបាទបាទថ្ងៃនេះបានមកចូលនៅក្នុងពិមានបិសាចប្រកាសជំនាញរបស់ដែរផ្លែកចាក់ជាមខានទេហើយមកនៅជិះនឹងបាត់អីគេវ៉ែនតាខ្មៅអើស្បែកអូខេខ្មៅខ្មៅវ៉ែនតានេះព្រែកខ្មៅស្រាប់ហើយណាបាច់ស្ពែនេះបន្តែចេះមិនអើស្បែកហងបាទស៊ូសិនបាច់ខ្លាចអត់ខ្លាចសត្វខ្លាចអីអូយតែខ្លាចអីបងខ្លាចអត់មកឆ្លាយជឿជាក់នេះមកខ្លាចសត្វអីជាងគេនិយាយទៅអត់ខ្លាចអត់ខ្លាចខ្លាចអត់ខ្លាចដែរអីចុះអូសេកមិនអត់ជឿថាខ្លាចអីឥឡូវខ្មៅវិសាលវិញខ្លាចសត្វវិសាលយាយបែកជនវិសាលយាយបែកខ្មោចវិសាលអត់ខ្ញុំចង់ហៅខ្មោចមកដល់វិមានខ្មោចវិសាលបើខ្មោចគេឈ្មោះវិសាលអូខេសោះចង់និយាយថាខ្ញុំបិសាយស្រាប់ហើយបាទអញ្ចឹងមកខ្លាចទេអូខេមកសាច់អសិរិពឹសអើយខ្លាចមកដូច្នេះលក្ខខណ្ឌទោះបីជាមានរវៃកាលាក៏ដោយសូមគោរពជោគជ័យសូមឲ្យសក្ការីយើងវិញសមកានវើទីកាបាទឥឡូវយើងមិនទាន់នឹងទៅតាប៉ះជាមួយនឹងវិញសាបានដែរទេបាទទាន់ដល់ទេបាទតែជឿជាក់ថាប្រកាសជាផ្លែកចាជារៀងរាល់វាសាមកយើងតែក៏បន្តសើវាសាសុវ័យសុវ័យណាចាយើងធ្វើឲ្យបងប្អូននឹងគាត់ពេញចិត្តគាត់សុវ័យគាត់បោះឆ្នោតជូនអាចតែឈ្នះនៅគេហៅថាជើងខ្លាំងប្រចាំសប្តាហ៍ដើម្បីទទួលបាននៅទឹកប្រាក់រហូតដល់ទៅ5555ដុល្លារហើយទៅដល់ណាបានដូច្នេះសូមឲ្យសក្ការីបិសាចយកវាសាឡើងមកកាន់វេទិកាតាទូទូវេទិកាទូទូដាក់ទូទូអត់ទូទូជីឲ្យឲ្យខាងបេក្ខជនបិសាចយើងជីងជីងលោកចាំបាល់នៅក្នុងជុំជុំបាល់ចាក្នុងបាល់រងវិមានមើលមើលមើលអត់មើលអត់មើលទេបាល់មានតែអត់ទេបាល់អីកាត់បាល់អីដល់លោកចូលចាំមើលអត់ឈឺអូខេដល់លោកអត់លោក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 ដល់អ៉បាល់បាល់អូអូខេអូសាទូបាទដូចនេះអូខេតាបាទខិតខិតអូយបងមកអូខេចាអូខេឥឡូវយើងមកវិញ្ញាសាហើយបាទវិញ្ញាសាអ្នកទាំងពីរប៉ះនៅវិញ្ញាសារូមបិសាចរំជួយប្រាដូចនេះសូមចាប់ដៃជាមួយនឹងវិញ្ញាសារបស់យើងដូចតទៅក្រុមទី2គូទី2វិញ្ញាសារូមបិសាចរំជួយប្រលឹង
ឥឡូវនេះបងប្អូនកុមារគេឯងនៅការរៀបចំនៅវិញ្ញាសាឧបករណ៍នៅខាងក្រោយនេះបាទគេដែលមានឈ្មោះថារូងរួចបីសាច់នឹងជួយប្រឡងចាក្នុងនេះយើងមិនទាន់ដឹងថាតើមានអ្វីដែលប្លែកពិសេសអាចមានបង្ទាមានប្រហិតណាឬមានបុកល្ហុងមានក្តាមប្រៃយកអត់ដឹងទេបោះចូលចិត្តចូលចិត្តមកចឹងចឹងចឹងអីប៉ុន្តែលក្ខខណ្ឌមិនក្រោយចាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយសូមកុំឈប់ច្រៀងហើយទៅច្រៀងត្រឹមខ្លួនសប្បាយដល់គ្នាច្រៀងរួមឲ្យសប្បាយជួបអីមិនដឹងត្រូវទៅច្រៀងបាទចាឧបសគ្គអីក៏ត្រូវតែទៅមុខដែរត្រូវចាព្រោះមិនអាចដល់គោលដៅនេះបញ្ចប់អូខេដូច្នេះសូមចាប់ផ្ដើមជាមួយនៅវិញ្ញាសារូបបីសាច់រុញជួយប្រឡងហើយនៅក្នុងកម្ពុជារដូវកាលទី5សូមចាប់ផ្ដើមកែកូនថាបត់ពេញប្រលេងថាមួយផ្លែវ៉ៃតាតាហេដោយឡែកមកគយខរៈអោអោទៅមកតែមកទៅហើយថ្ងៃមិនទៅតាមមកហើយអើយណាស់ខ្ញុំតែមួយផ្លឹងHa ha ha ha!
លឿនទៅណារួចទៅណារួចចូលក្នុងរូបបិសាយនឹងជួយព្រលឹងហើយតាក៏មិនរួចដែរយីអាចរសិនរសិនហេមកមកអាយបាអូអាយតៃអាយអាលោកអើយយីអាទៅណាមករួចទេទៅណាមករួចទេតើឲ្យតើឲ្យតើអ្នកដែលមកកាត់មានបិសាចធ្វើតើអញ្ចឹងហើយនឹងធាត់ព្រឺព្រួយយកញ័រអូយបងនេះគឺជាលក្ខណ្ឌអើដល់ធំហើយអើយបងបងទេទេទេបងបងហើយបងបងចេញមកចេញមកចេញមកយ៉ាចេញមកលៀបចេញមកលៀបវ៉ាអូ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 យំបានតែយំផងលូនផងណាស្រែកបានតែត្រូវស្រែកនៅក្នុងរូងដ៏រំធត់តែភ័យក៏ដោយខ្លាចក៏ដោយស្រុតឡើងបោះសក់ពិតមែនតែលីដានីសាធ្វើបានគួរឲ្យទាក់ទាញ